ស្វាគមន៍អស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះផងដែរក៏សូមជូនព័ត៌មានទាក់ទងទៅនឹងបច្ចុប្បន្នភាពជំងឺ COVID-19 យោងតាមក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2020មានករណីវិជ្ជមានវីរុស COVID-19 ថ្មីចំនួន2នាក់និងមិនមានអ្នកជាសះស្បើយក្រសួងសុខាភិបាលសូមគោរពជំរាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺ COVID-19 នៅកម្ពុជាមានដូចខាងក្រោមនេះទី1ស្ថានភាពជំងឺ COVID-19 នៅទូទាំងប្រទេសដែលគិតត្រឹមម៉ោង 7:00 នាទីព្រឹកថ្ងៃទី7ខែធ្នូឆ្នាំ2020ស្ថានភាពជំងឺ COVID-19 នៅកម្ពុជាមានចំនួនអ្នកជាសះស្បើយសរុបទូទាំងប្រទេស306នាក់ស្មើនឹង 87.93% ធៀបនឹងចំនួនអ្នកមានវីរុស COVID-19 ទាំងអស់នៅក្នុងចំនួននេះមានស្រី62នាក់និងបុរស244នាក់អ្នកមានវីរុស COVID-19 ចំនួន348នាក់ស្រី81នាក់និងបុរស267នាក់អ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចំនួន33នាក់ស្ត្រី15នាក់និងបុរស18នាក់អ្នកសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចក្រងរេរាជធានីភ្នំពេញចំនួន9នាក់ស្ត្រី4នាក់និងបុរស5នាក់ពីករណីវិជ្ជមានវីរុស COVID-19 ចំនួន2នាក់ជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាទី1គឺបុរសជនជាតិខ្មែរឈ្មោះអ៊ីដារ៉ាអាយុ21ឆ្នាំមានអាសយដ្ឋានស្នាក់នៅជិតវត្តសន្សំកុសលសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញធ្លាប់បាននៅជាមួយអ្នកជំងឺឈ្មោះញឿសុកូឡាភេទប្រុសអាយុ22ឆ្នាំធ្វើការនៅភេទត្រូផ្លូវព្រះសីហនុដែលបានរកឃើញមានវីរុស COVID-19 នៅថ្ងៃទី3ខែធ្នូឆ្នាំ2020កំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញទី2គឺស្ត្រីខ្មែរឈ្មោះជីពេជ្ឆរាអាយុ29ឆ្នាំមានអាសយដ្ឋានស្នាក់នៅសង្កាត់ចាក់អង់រ៉េលើខណ្ឌមានជ័យរាជធានីភ្នំពេញស្ត្រីរូបនេះជាមន្ត្រីរាជការនៅក្រសួងមហាផ្ទៃបានចូលក្នុងហាងសិនដូបឹងកេងកងនៅថ្ងៃ27វិច្ឆិកាឆ្នាំ2020នៅម៉ោង 8:30 នាទីយប់ដោយមិនបានការពារត្រឹមត្រូវលទ្ធផលធ្វើតេស្តវត្ថុសំណាក់បុគ្គលខាងលើនេះផ្ដល់ដល់ជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាកព្យាបាលនៅមណ្ឌលសុខភាពចក្រងរេរាជធានីភ្នំពេញទី3មិនមានអ្នកជាសះស្បើយនៅថ្ងៃទី6ខែធ្នូឆ្នាំ2020 4លទ្ធផលធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានៅថ្ងៃទី6ខែធ្នូឆ្នាំ2020វត្ថុសំណាក់ដែលនៅសល់ពីថ្ងៃទី5ខែធ្នូឆ្នាំ2020ចំនួន107សំណាក់បូកបន្ថែមវត្ថុសំណាក់ទទួលបានបន្ថែមនៅថ្ងៃដដែលពីខេត្តនិងរាជធានីភ្នំពេញសរុបចំនួន523សំណាក់ត្រូវបានធ្វើវិភាគដោយជាស្ថានប៉ាស្ទ័រកម្ពុជាគឺមានលទ្ធផលវិជ្ជមានវីរុស COVID-19 ថ្មីចំនួន2នាក់ដែលជាអ្នកជំងឺខាងលើដោយឡែកមានសល់វត្ថុសំណាក់ចំនួន228សំណាក់ផ្សេងទៀតដែលត្រូវវិភាគបន្តនៅថ្ងៃទី7ខែធ្នូឆ្នាំ2020កត្រឹមថ្ងៃ29ខែវិច្ឆិកាដល់ថ្ងៃទី6ខែធ្នូឆ្នាំ2020ក្រសួងសុខាភិបាលបានធ្វើតេស្តអ្នកប៉ះពាល់សរុបទាំងអស់បានចំនួន11305សំណាក់នៅក្នុងចំនួននេះក៏មានអ្នកវិជ្ជមានវីរុស COVID-19 ថ្មីសរុបចំនួន32នាក់ដែលកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនិងមណ្ឌលសុខភាពចក្រអង់រេម្យ៉ាងវិញទៀតសូមអ្នកប៉ះពាល់ទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាទាំងអស់អញ្ជើញទៅធ្វើតេស្តជាលើកទី2នៅថ្ងៃទី7ខែធ្នូឆ្នាំ2020ដែលក្រសួងសុខាភិបាលនឹងរៀបចំនៅបរិវេណក្រសួងមហាផ្ទៃសម្រាប់បុគ្គលិកមន្ត្រីរាជការស៊ីវិលនិងនៅថ្ងៃទី8ខែធ្នូឆ្នាំ2020ដែលក្រសួងសុខាភិបាលនៅរៀបចំនៅទីតាំងបរិវេណពហុកីឡាដ្ឋានជាតិអូឡាំពិករាជធានីភ្នំពេញសម្រាប់បងប្អូនជាពលរដ្ឋដែលជាអ្នកប៉ះពាល់និងនៅតាមមន្ទីរសុខាភិបាលរាជធានីខេត្តដែលទទួលខុសត្រូវក្នុងការរៀបចំទីកន្លែងនៅពេលនោះសម្រាប់អ្នកពាក់ព័ន្ធនៅតាមខេត្តចាចានេះគឺជាចាបច្ចុប្បន្នភាពជំងឺ COVID-19 របស់យើងសម្រាប់ថ្ងៃទី6ចាគឺមានអ្នកវិជ្ជមាន2នាក់ដោយដែលបានបង្ហាញជូនចានៅក្នុងនេះស្រាប់ចាមានរូបភាពដូចនេះផងដែរបើសិនជាលោកអ្នកដែលធ្លាប់បានប៉ះពាល់ជាមួយនឹងបុគ្គលទាំង2នាក់ខាងលើនេះចាសូមកុំភ្លេច
ចាដើម្បីយកសំណាក់ទៅពិនិត្យនឹងការធ្វើចតលស័កឲ្យបានត្រឹមត្រូវដើម្បីរួមគ្នាទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 នៅគណៈពេលនេះខ្ញុំសូមបញ្ចប់ព័ត៌មានរបស់យើងតែត្រឹមប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតចាសសូមអរគុណសូមជម្រាបលា